មិនស្គាល់ក៏មិនប្រាប់ស្គាល់ក៏មិនប្រាប់ហើយខ្ញុំចេះតែរងចាំអត់មានឃើញបងប្អូនណាប្រាប់សោះ មិនស្គាល់ក៏មិន comment ថាមិនស្គាល់ស្គាល់ក៏អត់ comment អូសូមគោរពនិងជម្រាបសួរស្វាគមន៍បងប្អូនទាំងអស់គ្នា នៅក្នុងវីដេអូនេះខ្ញុំសូមថតបង្ហាញអំពីវល្លិមួយប្រភេទជាលក្ខណៈវល្លិទេ កាលពីវីដេអូមុនខ្ញុំឃើញហើយមិនស្គាល់ពីខែវីដេអូនឹងខ្ញុំថតហើយខ្ញុំក៏ថតបង្ហាញបងប្អូនសួរនាំបងប្អូនបើសិនជាមានបងប្អូនណាស្គាល់ជួយប្រាប់ផងឬមួយក៏ comment ឬមួយក៏តែប្រាប់ដោយសារតែខ្ញុំមិនស្គាល់ក៏ប៉ុន្តែតាំងពីធ្វើមកដល់ឥឡូវនេះ2ខែហើយដឹងក៏មិនប្រាប់មិនដឹងក៏មិនប្រាប់មិនមានចម្លើយ នៅក្នុង comment ក៏អត់មានទូរស័ព្ទក៏អត់មានតែដែរមិនស្គាល់ក៏មិនប្រាប់ស្គាល់ក៏មិនប្រាប់ហើយខ្ញុំចេះតែរងចាំអត់មានឃើញបងប្អូនណាប្រាប់សោះ មិនស្គាល់ក៏មិន comment ថាមិនស្គាល់ស្គាល់ក៏អត់ comment អូ ហ្នឹងហើយអញ្ចឹងមានតែស្វែងរកខ្លួនឯងចម្លើយបើសួរអត់មានអ្នកឆ្លើយមានតែរកចម្លើយខ្លួនឯងហើយថ្ងៃនេះធ្វើដំណើរតាមផ្លូវឃើញគេលក់ផ្កាមួយនៅតាមផ្លូវជល3ផ្សារដើមអង្ក្រងខ្ញុំចុះទៅសួររកទិញផ្កាតាមពិតមិនមានកំណត់ទិញផ្កាទេដោយសារតែឃើញវល្លិហ្នឹងគោលបំណងទៅសួរវល្លិអី ហើយទៅសួរគេទិញឲ្យផ្សេងអញ្ចឹងណាយើងទៅសួរគេឆៅគេមិនប្រាប់ឬមួយក៏គេប្រាប់ដែរក៏ប៉ុន្តែក៏វាមិនសមដែរព្រោះយើងគេលក់យើងទៅសួរគេអញ្ចឹងពិបាកអញ្ចឹងយើងទៅរកទិញអីទៅហើយក៏សួរអំពីដើមណាដែលយើងមិនស្គាល់សួរទៅគេប្រាប់ដោយសារតែសួរឲ្យគ្មានអ្នកឆ្លើយមានតែរកចម្លើយខ្លួនឯងអញ្ចឹងដើម្បីកុំឲ្យយូរសូមបងប្អូនទស្សនានៅវល្លិនេះទាំងអស់គ្នាសូមអញ្ជើញនេះគឺជាវល្លិម្លិះទឹកម្លិះទឹកនឹងគាត់ប្រាប់តែមានឈ្មោះតែមួយទេណាអ្នកលក់ហ្នឹងប្រាប់ថាមានតែមួយទេឈ្មោះហ្នឹងតែម្លិះទឹកមួយមុខទេខ្ញុំបញ្ជាក់ទៀតតែគាត់ប្រាប់អញ្ចឹងឈ្មោះម្លិះទឹកអញ្ចឹងបងប្អូនស្គាល់ទាំងអស់គ្នាទៅណាហ្នឹងហើយពីព្រោះដោយសារតែមុនហ្នឹងខ្ញុំបានថតដែរតែគ្មានបងប្អូនណាគាត់ ឆ្លើយឬមួយក៏មិនចង់ឆ្លើយឬមួយក៏គាត់មិនដឹងខ្ញុំមិនដឹងទេហ្នឹងហើយខ្ញុំតែអត់ចេះតែងតែថតសួរឬមួយក៏សួរនាំបងប្អូនអញ្ចឹងដើម្បីឲ្យចេះដឹងនឹងបងប្អូនទស្សនាទាំងអស់គ្នាទៅណាមើលត្រង់ទ្រាយទៅគេលោកយើងតណាតណៃអីស្គាល់ហើយប្អូនអ្នកលួនគាត់ថាគេយកទៅដាំនៅកន្លែងប្រភុំក្នុងផ្ទះអញ្ចឹងណាជាលម្អផ្កាមានផ្កាមានអីផ្កាហ្នឹងខ្ញុំក៏មិនដឹងថាកោបឬមួយក៏អត់ដែរភ្លេចហាត់ផ្កា